ជំរាបសួរគ្រូខ្ញុំឈ្មោះកៅសង្ហេងអឺខ្ញុំ record screen អត់កើតដោយសារវាអត់ capture សំឡេងអញ្ចឹងខ្ញុំសូម record តាមទូរស័ព្ទ OK អញ្ចឹងនេះជា website របស់ខ្ញុំដែលធ្វើលើការទិញខោអាវ online ដែលឈ្មោះថា Fitflix OK អញ្ចឹងយើងចូលមកដល់ live server របស់យើង live server អញ្ចឹងសម្រាប់ header របស់ខ្ញុំមាន burger menu ខ្ញុំចង់ដាក់ឲ្យវា position relative ដែរប៉ុន្តែដោយសារពេលវេលាវាខូចចឹងទៅខ្ញុំធ្វើអត់ចេញគ្រូព្រោះហើយយើងមាន search ហ្នឹងសម្រាប់យើង search ចូលអីវ៉ាន់ហើយមាន notification ហើយនឹងការ login account login យើងមាន login និង register សម្រាប់ login យើងអាចយើងត្រូវវាយលេខទូរស័ព្ទ password បើមិនអញ្ចឹងទេយើងអាច connect ជាមួយនឹង Google ឬក៏ Facebook ហើយចំណែក register យើងត្រូវការវាយឈ្មោះfirst name last name លេខទូរស័ព្ទ password ហើយយើង create account ឬក៏យើងអាច connect ជាមួយនឹង Google និង Facebook បានដូចគ្នាអញ្ចឹងចូលទៅកាន់ shop main menu របស់ខ្ញុំមានខ្ញុំដាក់16ខោអាវ OK អញ្ចឹងដល់ពេលយើងចូលខោអាវមួយមួយយើងអាចយើងមាន info ដូចជាឈ្មោះខោអាវ first price អានេះយើង discount 15%អានេះ last price របស់វាហើយនេះជា color នេះគឺជា size បើអញ្ចឹងដូចយើងចង់ add to bag សិនអញ្ចឹង JavaScript ខ្ញុំដាក់ add to bag អញ្ចឹងយើងចុច OK មកហើយឥឡូវខ្ញុំចង់ shop woman ម្ដងសម្រាប់ woman ខ្ញុំ add 16ខោអាវដែរអញ្ចឹងយើងចុច add to bag ទៀតមក OK ហើយយើងខ្ញុំចង់ទិញខោនេះមួយទៀត OK អញ្ចឹងខ្ញុំចុច add to bag ហ្មង OK ហើយនេះគឺជា bag list របស់យើងខោអាវចំនួន3យើងបាននេះមិញជា size ផងគ្រូខ្ញុំភ្លេច remove background ហើយនេះជា amount ដែលយើងត្រូវ pay នេះជា total amount នេះ amount saving ដែល after យើង discount 35%ហើយពេលយើងចុច check out មកវាចេញមកកន្លែងនេះកន្លែងខ្ញុំភ្លេច clear screen ដែរគ្រូជាស្រ័យ OK នេះជាខោអាវ3ដែលយើងបានដាក់មិញហើយយើងក៏ចុច check out មកវាជាការស្រេចតែយើងមានយើងត្រូវ cross payment ដែលមាន ABA ឬក៏ cash on delivery ហើយយើងវាយលេខទូរស័ព្ទដែលអ្នកទទួលហ្នឹងមកហើយយើងចុច check out ការស្រេចហើយកន្លែង bag នេះយើងអាច remove បានដែរ remove item ថាខ្ញុំ remove 2នៅសល់តែ1អញ្ចឹងហើយយើងចុច check out មកអញ្ចឹងនេះយើងនៅសល់តែមួយហើយ total price វាគណនាតាមនឹងគ្រូខ្ញុំប្រើ JavaScript ហើយនេះជាកូដទាំងអស់របស់ខ្ញុំដែលខ្ញុំបានសេអរគុណច្រើនគ្រូ។